ហូកាត់ផ្លូវរដូវបិណ្ឌជុំចាប់ដូនតាយមបុណ្យជុំបិណ្ឌជាពិធីបុណ្យមួយដែលធំជាងគេនៅក្នុងចំណោមពិធីបុណ្យទាំងអស់ចំពោះអ្នកកាន់ព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់ទោះនៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជុំគ្នាជាពិសេសទៅជួបឪពុកម្ដាយនៅស្រុកកំណើតដើម្បីរៀបចំម្ហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅវត្តអារាមទាំងនេះគឺជាទម្លាប់មួយដែលគេនិយមធ្វើតតគ្នារបស់ជនជាតិខ្មែរតាំងពីយូរមកហើយពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌឆ្នាំ2024នេះប្រព្រឹត្តទៅចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទត្រូវនឹងថ្ងៃទី18ខែកញ្ញាដល់ថ្ងៃទី3ខែតុលាឆ្នាំ2024ព្រះបវរវិជាទេភឿនព្រះរាជាគណៈកិត្តិយសជាព្រះវិន័យធរគណៈខេត្តសៀមរាបបានមានធរណីការថាកាលពីសម័យបុរាណកាលគេធ្វើពិធីបុណ្យនេះគឺដើម្បីរៀបចំធ្វើសង្ឃផាត់ទំនុកបម្រុងព្រះសង្ឃដែលគង់ចាំព្រះវស្សាក្នុងវត្តរយៈពេល3ខែចាប់តាំងពីថ្ងៃចូលវស្សារហូតដល់ថ្ងៃចេញវស្សានៅក្នុងចំណេរកាលបុរាណបានចារថាដោយនៅក្នុងរដូវវស្សាមានភ្លៀងធ្លាក់ជោគជាំរលឹមពព្រិចធ្វើឲ្យមានការលំបាកដល់ព្រះសង្ឃក្នុងពេលនិមន្តបិណ្ឌបាតហេតុដូច្នេះទើបបណ្ដាពុទ្ធបរិស័ទនាំគ្នារៀបចំពិធីនេះដើម្បីផ្គត់ផ្គង់ព្រះសង្ឃប្រចាំថ្ងៃរហូតដល់ថ្ងៃចេញវស្សាម្យ៉ាងវិញទៀតនៅក្នុងពិធីបុណ្យនេះគឺធ្វើឡើងដើម្បីឧទ្ទិសកុសលដល់ពពួកប្រែតជនញាតនិងញាតទាំង7សណ្ដានព្រមទាំងដំណរញាតច្រើនមហាកបៈនោះផងដែរតាមរយៈអនុភាពនៃសង្កេតាតកណាទីនដែលរស់រងទុក្ខវេទនាកើតជាប្រែតមានកម្មពីជាប់ទោសធ្ងន់រងកម្មក្រហល់ក្រហាយអត់ឃ្លានទាំងអស់នោះបានរួចផុតពីក្តីលំបាកសោកសៅបុណ្យនេះគេធ្វើឡើងដើម្បីឧទ្ទិសជាប្រភេទបុណ្យតេកេណានុប្បទានបានន័យថាជាបុណ្យឧទ្ទិសកុសលជាបុណ្យឧទ្ទិសកុសលអានឹងសម្រាប់ពុទ្ធអ្នកដែលលះលោកនេះទៅកាន់លោកខាងមុខអានឹងសម្រាប់ពុទ្ធអ្នកដែលលះលោកនេះទៅកាន់លោកខាងមុខក៏ប៉ុន្តែពាក់ព័ន្ធនឹងបច្ចុប្បន្នភាពថាបុណ្យនឹងគេធ្វើឡើងដើម្បីអ្វីបុណ្យនេះគេធ្វើឡើងដើម្បីបវរណាបច្ច័យជូនចំពោះព្រះសង្ឃអានឹងពីដូនពីតាមកសូមបីចំនួនពុទ្ធក្រុមគ្រូជាម្ចាស់នៃយើងក៏ដូចគ្នាដែរក៏ដូចគ្នាដែរគេធ្វើឡើងដើម្បីបវរណាបច្ច័យជូនបច្ច័យវរៈបណ្ឌបាទទេនាសនៈទលានពេជ្ជបច្ច័យក៏ជ្រាបហើយថាក្នុងរដូវចូលព្រះវស្សា3ខែហ្នឹងពុទ្ធលោកទ្រង់បញ្ញត្តិឬក៏អនុញ្ញាតឲ្យពិភពសង្ឃនៅក្នុងពុទ្ធសាសនានឹងចូលព្រះវស្សាឬប្រចាំព្រះវស្សាអស់ទេរវេលាត្រីនេះបានន័យថា3ខែក្នុងពុទ្ធសីមាណាមួយកុំឲ្យដាច់ព្រះវស្សាអញ្ចឹងជាឱកាសដែលប្រិតព្រៀងខអាសិក្ខាវិន័យគុណបំណាច់គុណសម្បត្តិរបស់ពុទ្ធសង្ឃនៅក្នុងសាសនាទើបធ្វើឲ្យញោមញាតពុទ្ធបរិស័ទនឹងមានសទ្ធាជ្រះថ្លាលះបង់តយវធុចតយទាននាំគ្នារៀបចំធ្វើពិធីដាក់វេនបិណ្ឌហើយចាត់ទុកថាជាប្រពៃណីដ៏ធំមួយរបស់ពុទ្ធសាសនាដែលដាក់ដិតជាប់ជាមួយនឹងបតីទឹកចិត្តរបស់ភិក្ខុសង្ឃនិងពជាពុទ្ធកខេមរៈបរិស័ទខ្មែរយើងតាំងពីដូនពីតាមកតាំងពីដូនពីតាមកហើយមូលហេតុអីបានជាចាត់ទុកថាជាពិធីបុណ្យដ៏ធំពីពួកពិធីបុណ្យនេះមានរយៈកាលរហូតដល់ទៅ14ថ្ងៃពិធីកាន់វេនបិណ្ឌពោលគឺចាប់តាំងពីថ្ងៃ100ខែភក្តបុត100ខែភក្តបុតទទួលគ្នានៅថ្ងៃ1900ខែភក្តបុតហើយថ្ងៃ15រោចអានឹងគឺគេជួបជុំគ្នាធ្វើជួបជុំគ្នាវេនទាំង14ហ្នឹង
ណាវេនទាំង14ហ្នឹងធ្វើពិធីសូត្រមន្តជុំគ្នាចឹងថ្ងៃ15រោចហ្នឹងជាពិធីបុណ្យជុំនៅក្នុងរយៈពេល14ថ្ងៃនៃការកាន់បិណ្ឌឬដាក់បិណ្ឌនេះពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់ជាពិសេសក្រុមនីមួយនីមួយដែលបានរៀបចំជាក្រុមដោយលោកតាអាចារ្យចាត់ចែងនោះត្រូវបានបែងចែកជា3ឬជា4ក្រុមតូចៗដើម្បីរៀបចំធ្វើយគូឬធ្វើភត្តាហារនៅក្នុងវត្តលោកតាអាចារ្យត្រូវរៀបចំពិធីរាប់បាត្រនៅលើឧបដ្ឋានសាលាបន្ទាប់មកលោកអាចារ្យជាប្រធានត្រូវនាំពុទ្ធបរិស័ទវេរចង្ហាន់ប្រគេនព្រះសង្ឃលោកពេលដល់ព្រះសង្ឃធ្វើបតានុមោទនៈគាថាចប់មេវេនក្រុមនីមួយនីមួយត្រូវរៀបចំម្ហូបអាហារចំណីចូលគំនប់ជូនលោកតាអាចារ្យវត្តព្រមទាំងចាត់ចែងភោជនាហារទទួលភ្ញៀវដែលអញ្ជើញទៅបុណ្យនៅក្នុងថ្ងៃវេនរបស់ខ្លួនផងដែរដល់បុណ្យទី3ស្រីទៅជ្រោយដងបុណ្យបួនវត្តសុំ5ព្រែកបង្គំ6